ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងអ្នកនាងខាត់សុខធីមមានមហិច្ឆតាខ្ពស់ចង់សន្សំមាសទុករហូតដល់50ដំឡឹងតារាស្រីពហុជំនាញនៅតារាសាបានការគាំទ្រនិងប្រជាប្រិយភាពអ្នកនាងខាត់សុខីមមុននេះបន្តិចបានបញ្ចេញសារបង្កការភ័យផ្អើលនិងចាប់អារម្មណ៍សម្រាប់មហាជនគណៈដែលនាងបានបង្ហាញអំពីមហិច្ឆតាដោយការសន្សំលុយទិញមាសរហូតដល់50ដំឡឹងឯណោះជាមួយគ្នានៃការបង្ហាញមហិច្ឆតាដ៏កម្ររបស់អ្នកនាងខាត់សុខីមនេះដែរនាងក៏បានទម្លាយពីអារម្មណ៍ពិតផ្ទាល់ខ្លួនដើម្បីបំផុសឲ្យមហាជនខ្មែរពិសេសនារីនារីត្រូវតែខិតខំជំនះរាល់ឧបសគ្គនិងតស៊ូឲ្យបាននៅអ្វីដែលជាការតាំងចិត្តឬបំណងប្រាថ្នារបស់ខ្លួនអ្នកនាងខាត់សខីមបានលើកឡើងថាខ្ញុំទទួលស្គាល់ខ្ញុំមានមហិច្ឆតាខ្ពស់បន្តិចគឺចង់សន្សំមាសឲ្យបាន50ដំឡឹងដោយកម្លាំងញើសឈាមដោយមុខរបរកំពេចកំពករបស់ខ្ញុំអ្នកនាងខាត់សខីមបានបញ្ជាក់ថាខ្ញុំសន្សំមាសផ្ដាំដំបងតែង 3G លុយតែងមាសបានពីការច្រៀងរាំនិងភ្លេងបុរាណរហូតដល់ឥឡូវនេះបាន 5G ហើយវាមិនច្រើនសម្រាប់គេអ្នកមានតែវាច្រើនសម្រាប់ខ្ញុំនៅរយៈពេលច្រើនឆ្នាំនៃការប្រឹងប្រែងតស៊ូរបស់ខ្ញុំកុំបោះបង់នៅក្តីស្រមៃទោះមានឧបសគ្គយ៉ាងណាក៏ដោយលើពីនេះទៀតអ្នកនាងខាត់សុខីមក៏បានបន្ថែមដែរថាពីមុនខ្ញុំប៊ីសនឹងដួលម្ដងដែរតែខ្ញុំតែងតែប្រាប់ខ្លួនឯងថាខ្ញុំត្រូវក្រោកឈរខ្ញុំត្រូវរឹងពឹងទីបំផុតបានមកដល់ថ្ងៃនេះអញ្ចឹងនាងខ្ញុំសូមប្រាប់ទៅដល់មិត្តនារីមួយចំនួនកុំចោះចាញ់ត្រូវតស៊ូធ្វើអ្វីដែលយើងចង់បានគ្មានការជោគជ័យណាមិនឆ្លងកាត់ការបរាជ័យនិងឧបសគ្គនោះទេសំខាន់ត្រូវផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងឲ្យបានច្រើនហើយប្រាប់ខ្លួនឯងថាត្រូវធ្វើឲ្យបានជីវិតអ្នកសិល្បៈសូមបញ្ជាក់ថាសម្រាប់តារាពហុជំនាញអ្នកនាងខាត់សុខីមត្រូវបានមហាជនមើលឃើញថាតារារូបនេះតែងតែប្រមូលបាននៅចំណោទពីវិស័យសិល្បៈបានច្រើនក្រាស់ក្រែលជាងគេនៅក្នុងមួយឆ្នាំខណៈដែលរូបនាងមានជំនាញច្រើនបែបពោលគឺទាំងសម័យនិងបុរាណជាពិសេសចូលដល់រដូវមង្គលការនៅឆ្នាំថ្មីនេះគេអាចប៉ាន់ស្មានថាខាត់សុខីមនឹងមានឱកាសទទួលកម្មវិធីមង្គលការបានចំណោទទាំងខ្ទាស់ទៀតហើយព្រោះនេះជាមុខរបរត្រូវប៉ាន់មួយសម្រាប់នាងនិងគ្រួសាររបស់នាងទាំងមូលផងដែរ